ចាសួស្តីម៉ាក់ទាំងអស់គ្នារីករាយអាហារពេលល្ងាចថ្ងៃនេះខ្ញុំដុតមាន់ដោយសារកូនកូនក៏ចង់ញ៉ាំហ្មងនិយាយទៅមុខនេះអត់សូវធ្វើហ្មងនេះថ្ងៃនេះអត់ដឹងថាធ្វើម្ហូបអីហើយមានអីក្នុងទូទឹកកកក៏ធ្វើនឹងអញ្ចឹងណាអញ្ចឹងយើងបន្លែយើងមានស្ពៃក្តោបហើយខ្ញុំមានផ្សិតសាច់មាន់ជាមួយនឹងអាផ្សិតគេហៅផ្សិតហ្នឹងផ្សិតថាសអេផ្សិតអីមិនទេអត់ស្គាល់ទេគ្រាន់វារិចរិចចាផ្សិតហ្នឹងហើយផ្សិតហ្នឹងផ្សរីរៀងទេហើយយើងមានគល់លក្ខីជាមួយស្លឹកក្រូចដើម្បីសម្រាប់កាត់ឆ្អាបអញ្ចឹងណាតាមពិតត្រូវមានម្ដេងមួយទៀតប៉ុន្តែខ្ញុំអស់ហ្នឹងទូទឹកកកជាទូទៅគ្រឿងហ្នឹងខ្ញុំមានទេថ្ងៃហ្នឹងអស់អាហ្នឹងទៅហើយក្នុងហ្នឹងយើងមានលាយគ្រឿងដូចជាសម្រាប់ប្រឡាក់មាន់មុននឹងដុតហ្នឹងគឺយើងមានប្រេងខ្យងហើយជាមួយនឹងទឹកត្រីអឺហើយមួយទៀតយើងមានអំបិលផ្កាឈូកជាមួយនឹងម្សៅស៊ុបអញ្ចឹងណាហើយខ្ញុំអត់មានដាក់ស្ករទេហើយយើងដាក់គ្រឿងហ្នឹងចូលទៅប្រឡាក់សាច់មាន់របស់យើងឲ្យចូលជាតិទៅប្រឡាក់ហើយត្រឡប់ទៅត្រឡប់មកហ្នឹងហើយទុករយៈពេលប្រហែលជា20នាទីអីទៅទុកចោលមុននឹងធ្វើអញ្ចឹងណាអឺហើយថ្ងៃនេះមិនមែនខ្ញុំអ្នកធ្វើឯងគ្រូសាខ្ញុំអ្នកធ្វើនិយាយទៅប្រភេទដុតមាន់នេះអឺគាត់ជំនាញធ្វើឲ្យកូនកូនខ្ញុំចូលចិត្តណែនិយាយទៅឲ្យតប៉ាគាត់អ្នកធ្វើអាមុខនេះគាត់ញ៉ាំបាយនិយាយទៅនិយាយទៅឃើញគាត់ញ៉ាំឆ្ងាញ់ហ្មងណាហើយអឺក្នុងហ្នឹងយើងដំបងឡើយយើងដាក់ប្រេងឆាក្តៅសិនអញ្ចឹងទៅបានយើងចាក់ខ្ទឹមសចូលឲ្យខ្ទឹមសខ្ញុំដាក់រៀងច្រើនតិចដោយសារអ្នកផ្ទះខ្ញុំកូនខ្ញុំឯងសុទ្ធតែអ្នកចូលចិត្តញ៉ាំហើយខ្ទឹមសខ្ញុំឆាអត់ឲ្យក្រៀមទេខ្ញុំឆាតែមួយស្វប់អត់ន័យថាយើងមានក្លិនឈ្ងុយឲ្យក្លិនមកបន្តិចហើយគឺខ្ញុំខ្ញុំដាក់ឲ្យគល់លក្ខីជាមួយនឹងស្លឹកក្រូចចូលឲ្យព្រោះដោយសារតែកុំឲ្យវាខូចគុណភាពវីតាមីននៅក្នុងខ្ទឹមសហ្នឹងអញ្ចឹងណាយើងញ៉ាំខ្ទឹមសហ្នឹងល្អចំពោះសុខភាពហ្នឹងម៉ាក់ហើយយើងដាក់គល់លក្ខីស្លឹកក្រូចនឹងចូលទៅម្លីងជាមួយគ្នាឲ្យរៀងឈ្ងុយនិយាយទៅឲ្យមកចេញក្លិនឈ្ងុយហ្នឹងដើម្បីយើងកាត់ឆ្អាបសាច់មាន់ព្រោះដោយសារមាន់សាច់ណាអត់សូវមានជាតិឆ្ងាញ់ដូចមាន់យើងនេះទេប៉ុន្តែសារកូនកូនហ្នឹងដុតមាន់ហ្នឹងគឺគាត់ចូលចិត្តមាន់ហ្នឹងដោយសារកូនហ្នឹងគាត់ចូលចិត្តផុយផុយហ៎សម្រាប់ខ្ញុំមួយប៉ាវាគឺញ៉ាំតែស្ពៃក្តោបហ្នឹងឯងហើយស្ពៃក្តោបដាក់ច្រើនហើយពីរក្តោបធំនិយាយទៅប្រភេទមាន់ដុតនេះដាក់ស្ពៃក្តោបត្រូវមែនតើហើយស្ពៃក្តោបនេះអឺស្ពៃក្តោបរបស់សហគមន៍គេដាំលក្ខណៈសរីរាង្គញ៉ាំទៅវាសុវត្ថិភាពហើយឆ្ងាញ់ហើយវាចូលជាតិហ្មងហើយនឹងផ្សិតនេះផ្សិតដូចដូចផ្លិតនេះនិយាយទៅមកមកដាក់ច្រើនឆ្ងាញ់ខ្ញុំនឹងផ្សិតសាច់មាន់នេះដែរនិយាយទៅកូនកូនគឺចូលចិត្តញ៉ាំផ្សិតសាច់មាន់អញ្ចឹងក៏ដាក់ទៅនិយាយទៅសម្រាប់អាហារពេលល្ងាចធ្វើមុខនេះក៏មួយយ៉ាងដែរដោយសារយើងញ៉ាំបន្លែញ៉ាំសាច់ទៅយើងកុំសូវញ៉ាំបាយដែលមានជាតិម្សៅច្រើនអញ្ចឹងណាវាអាចធ្វើយើងឡើងគីឡូហើយឡើងស្ករដែរអញ្ចឹងព្រោះពេលល្ងាចយើងញ៉ាំហើយយើងអត់សូវធ្វើអីអញ្ចឹងណាអញ្ចឹងបន្ទាប់ពីទាំងរៀបផ្សិតបន្លែរួចរាល់ហើយយើងដាក់សាច់មាន់នឹងពីលើបន្ថែមទៀតទៅហើយខ្ញុំចាក់ទឹកថែមយើងកលែងពីអាខ្ទះអាអាចិនដែកដែលយើងមានគ្រឿងមានអីហ្នឹងយើងចាក់ទឹកបន្ថែមចូលទៅក្នុងនឹងទៀតអញ្ចឹងណាដើម្បីដុត។